พมิติกาโปรดมีนดบงตึมือไอ้ไข่กระปงทมไอ้น้องคือท่าบองโอนปจีปรัตในขนมกรงตึงสายริกนทารถยนต์ดักได้ทนทมระบอกกระมูลไอ้กระจุนมวยนั่งกระปงตายดักปองห้อยปะปอสกปรีระบอกเนี่ยพุ่มเอาไอ้ทั่วไอ้โคลขาดเพลย์ได้กระปงตายบักบอเลือนึงมาเรื่องที่เปียปอนตึนึงวิเวียดเรื่องการเงี้ยมาโจตือขนมกรงปุษาญากันดาคือขนดามคายตามชนะปีปอนดับบุญนี่มีประมาณมา160ปีสมมเรื่องมีการกันล้างปันตายกรมบุษาญากันดาบันเลือกล้างท้าคลุ้นกำปงได้ประชมกหนึ่งกาพัดพายพัดพายอ่อมปีมูลิธิดำใบดำนากากรมปรึกษาญากันดาดิบาดหายประตอมาเตี้ยคือท้าเรื่องเปียปอนตนึงบดกับมือไอ้นวิ่งคือบบูลเกลิงบาลเกมผมเลี้ยงกับรูดไว้กี้นึงนะกับกี้เอาโรงโรบูนึกไอ้ใครตะกาวบ้ามาเรื่องเตี้ยนึกคือกีเพย์บันลิฟต์บัตตีสนาการมนตรีตีสนาการมนตรีปาริธานสำหรับเซียมปางใครตึงไตรคือจากติดสอนแต่สอสอเรื่องนี้ยังหนึ่งลุมอัดจุนเอาลุกเนี่ยในกำปองเดชนะหายจีดมบงจุนเตยลุกบทตราหนี้เยี่ยมปีบองปองជាប្រដ្ឋនៅក្រុងស្ទឹងសែនត្អូនត្អែពីរឿងឡានដឹកដីបាទរឿងនេះភ្នាក់ងាររបស់លើងលោកបានបញ្ជាក់មកថាអញ្ចេះរថយន្តធុនធំមានជាច្រើនគ្រឿងបានធ្វើដំណើរដឹកសាច់ទៅវិញទៅមកឆ្លងកាត់តំបន់ភូមិកំពង់កបៅក្នុងក្រុងស្ទឹងសែនដែលបន្តរីកគុណថារថយន្តដឹកដីធុនធំរបស់ក្រុមហ៊ុនឈ្មោះថាលីមេងកំពុងតែបំផ្លាញផ្លូវនិងបំផ្លាញបញ្ហាសុខភាពប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវហើយរថយន្តដឹកដីធុនធំរបៀបធុនយៈនេះកំពុងតែដឹកសកម្មភាពដឹកដីបាននៅលើផ្លូវចាក់ស៊ូមកកន្លែងឆ្លងកាត់ភូមិកំពង់កបៅសង្កាត់កំពង់កបៅក្រុងស្ទឹងសែនដែលជាទ្រព្យសម្បត្តិរបស់ជាតិចំណែកអាជ្ញាធរក្រុងខេត្តនិងមន្ទីរពាក់ព័ន្ធបែរជាមិនទាន់មានចេញគេហៅថាសកម្មភាពអីមួយដើម្បីទប់ស្កាត់នោះទេអញ្ចឹងទេបងប្អូនប្រជាពលរដ្ឋលោកស្នាសុំលោកសំណុំពូឲ្យមានវិធានការក្នុងការទប់ស្កាត់ផងបើសិនជាមិនប្រឈប់ទេឬក៏គេហៅថាសកម្មភាពរបស់ខ្លួននោះទេគឺគួរតែយកចិត្តទុកដាក់ក្នុងការគ្របបាទគ្របជាសំណាញ់គ្របជាទីអីទៅលើកុំឲ្យវាហុយប៉ះតល់ទៅដល់សាធារណៈណាអត់តង់បាទតង់គ្យូក៏បានដែរបាទហើយពាក់ព័ន្ធទៅនឹងចំណុចនេះដែរប្រជាពលរដ្ឋលោកបានបន្តលើកឡើងថាបច្ចុប្បន្នផ្លូវមួយខ្សែនេះគឺកំពុងតែរងការបំផ្លាញយ៉ាងឆាប់រហ័សបន្ថែមទៀតដោយសារតែរថយន្តដឹកដីធុនយៈនឹងគឺកំពុងតែមានសកម្មភាពទ្រង់ទ្រាយធំបាទមានទីលំនៅក្នុងភូមិកំពង់កបៅសង្កាត់កំពង់កបៅក្រុងស្ទឹងសែនត្មងហើយរថយន្តនេះគឺបានដឹកចេញពីចំណុចខាងកើតភូមិកំពង់កបៅឆ្លងកាត់ក្នុងភូមិយកទៅចាក់នៅក្នុងកន្លែងដែលលោកថៅកែឈ្មោះថាលីមេងនេះគឺបានទិញបាទហើយអ្វីដែលសំខាន់នោះគឺវាបង្កឲ្យមានផលលំបាកនិងប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋបាទនៅពេលដែលគាត់ធ្វើដំណើរតាមដងផ្លូវខ្យល់ធូលីដីផ្សេងផ្សេងនេះវាអត់ល្អវាហុយចូលក្នុងចំមុខរបស់យើងវាធ្វើយកដកដង្ហើមមកវាអត់ល្អប្រសើរហើយអ្វីដែលសំខាន់នោះគឺមិនដែលឃើញស្រោចទឹកទេដកដីវាលើឲ្យអត់សូវស្រោចទឹកវាលើមិនអត់សូវទេគឺអត់ស្រោចទឹកអត់ស្រោចទឹកមិនមានទឹកដក់នោះអានោះភ្លៀងអាភ្លៀងបាទភ្លៀងដូចចឹងបានមិនឃើញហុយទៅលំបាទហើយមានភ្លៀងធ្លាក់ម្ដងម្ដងធ្វើឲ្យដីទុនជ្រាយព្រោះថាมันអាចទ្រទ្រង់បាននៅទម្ងន់ដែលរាប់សិបតោននេះបាទអ្វីដែលសំខាន់គឺវាខូចផ្លូវនៅពេលដែលភ្លៀងធ្លាក់វាជ្រាយដីបាទហើយអ្វីចឹងមានតែការស្នំពោបន្តបន្តទៀតហើយមានការបាក់ខូចលើលើហើយដោយសារតែរដូវភ្លៀងផងដឹកធ្ងន់ទៀតមានអីទៀតបាទវាឡានស្អាតហើយក្រហមចាប់ចាប់ហើយហើយអ្នកដែលគាត់ដឹកហ្នឹងគាត់ឆ្លើយតបអត់ទាន់បានឆ្លើយតបទេណាបាទហើយភ្នាក់ងារនឹងព្យាយាមតាក់ទងទៅក្រុមហ៊ុនដែលដឹកដីឬក៏ម្ចាស់ដីដែលកំពុងទិញហ្នឹងហើយអ្វីដែលសំខាន់គឺមើលឃើញឡានមិញដាក់កាមេរ៉ាភូមិមិន